បការៈរបស់ព្រះមហាក្សត្រនៃប្រជាណាចក្រកម្ពុជាក៏ដូចជារាជរដ្ឋាភិបាលនៃប្រជាណាចក្រកម្ពុជាផងដែរកីឡាករចំណងទូទាំងអស់កំពុងតែអបអរស្រាតចាំជាមួយនឹងមេតបដែលស្រែកជ័យគោលលាន់តរំបងសម្ដែងសម្លេងអត្តមតតាមពីដូចជាសកម្មភាពពិតៗរបស់កូនតតាមជួយចូលរួមអបអរសាទរយ៉ាងជ្រាលជ្រៅបំផុតជាមួយបងអំទូខអបអរបណ្ដាលនៅក្នុងឆ្នាំ2016ទទួលបានជោគជ័យដ៏ថ្លៃថ្លាបំផុតយើងអបអរសាទរនៅក្នុងព្រះរាជពិធីបុណ្យអុំទូកដោយមានសុខសន្តិភាពសុវត្ថិភាពហើយយើងទាំងអស់គ្នាចូលរួមការពារនៅសុខសន្តិភាពនៃប្រជាណាចក្រកម្ពុជាឲ្យបានបន្តយូរលង់ទៅមុខទៀតដោយរួបរวมគ្នាក្នុងភាពជាអ្នកការពារសុខសន្តិភាពនៃប្រជាណាចក្រកម្ពុជាដោយជ័យជំនះនៅក្នុងព្រះរាជពិធីបុណ្យអុំទូកនាពេលនេះដែរយើងសប្បាយរីករាយនាពេលនេះក៏យើងមិនអាចបំភ្លេចបានដែរហើយយើងនៅរួបរวมគ្នាការពារសុខសន្តិភាពជានិច្ចនិរន្តរ៍តទៅជ័យយោព្រះមហាក្សត្រនៃប្រជាណាចក្រកម្ពុជាជ័យយោប្រជាណាចក្រកម្ពុជាដ៏រុងរឿងជ័យយោព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបអកអំបុកនិងសំពះព្រះខែឆ្នាំ2016ជ័យយោមាតុភូមិអង្គរដ៏រុងរឿងជ័យយោកម្ពុជាប្រជាណាចក្រអច្ឆរិយៈបងប្អូនកីឡាករចំណងទូកទាំងអស់យើងជួបគ្នាជាមួយនឹងកម្មវិធីនៃព្រះរាជពិធីបុណ្យអុំទូកអកអំបុកបណ្ដែតប្រទីបសំពះព្រះខែនៅឆ្នាំក្រោយៗទៀតសូមជះឲ្យឆ្ងាយពីគ្រឿងញៀនថ្ងៃនេះថ្ងៃស្អែកសូមកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍និងគ្រាបញៀនផងដែរសូមជូនពរដល់កីឡាករកីឡាការិនីចំណុងទុំទាំងអស់ពេលនិវត្តន៍ទៅកាន់មូលដ្ឋានវិញសូមបងប្អូនទទួលបាននូវសុខភាពល្អចូលរួមសាមគ្គីការពារសុខសន្តិភាពនៃប្រជាណាចក្រកម្ពុជាដោយជាការសាមគ្គីអង្គចែវដែលបានទទួលជ័យជំនះនៅក្នុងព្រះរាជពិធីបុណ្យអុំទូកអកអំបុកសំពះព្រះខែនៅទីរាជឆ្នាំ2016នេះដែលទទួលបានជោគជ័យនិងរលូនជាទីបំផុតដោយការរៀបចំរបស់គណៈកម្មាធិការជាតិរៀបចំរបស់ជាតិដោយមានរាជរដ្ឋាភិបាលនៃប្រជាណាចក្រកម្ពុជាបានទទួលបានជោគជ័យនាឆ្នាំនេះផងដែរជាបន្តទៅទៀតបាទសូមជួបទីនេះទៅខាងទូតជាតិកម្ពុជានិងវិទ្យុជាតិដើម្បីបន្តធ្វើអត្ថាធិប្បាយជាបន្តទៅទៀតដើម្បីជូនដល់បងប្អូនព្រោះប្រទេសឥឡូវនេះកំពុងតែបំភ្លឺភ្លើងជាបន្តមកហើយបាទសូមអរគុណជាចុងក្រោយនេះអ្វីដែលសប្បាយរីករាយបំផុតគឺពិធីចាប់កូនខ្លែងកាត់ព្រាត់ដែលយើងសង្កេតឃើញថានៅលើដងទន្លេសាបមុខព្រះបរមរាជវាំងសម្រាប់ជ័យខុសដកកងរំពងរបស់កីឡាករកីឡាការិនីទូកងទូកមួងទូកចែទាំងអស់រួមជាមួយនឹងសម្រាប់ជ័យខុសយ៉ាងសប្បាយរីករាយរបស់ប្រជាពលរដ្ឋដែលកំពុងតែទស្សនានៅតាមក្របមាត់ច្រាំងទន្លេទាំងត្រើយខាងលិចនិងត្រើយខាងកើតសបញ្ជាក់ឲ្យឃើញថាព្រឹត្តិពិធីបុណ្យបានប្រព្រឹត្តទៅដោយជោគជ័យដោយរលូននិងដោយសប្បាយរីករាយក្រោមលុបព្រះបារមីដ៏ត្រជាក់នៃអង្គព្រះ
តប្រកាសណាព្រះមហាក្សត្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះរាជាណាចក្រកម្ពុជាបានបោះជំហានយ៉ាងស្វាហាប់ប្រកបដោយមោទនភាពក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតនិងបញ្ញាញាណឆ្លៀសវៃប៉ិនប្រសពរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខប្រទេសជាតិទទួលបានសុខសន្តិភាពស្ថិរភាពនយោបាយមានការអភិវឌ្ឍជីវភាពប្រជាពលរដ្ឋមានជីវភាពល្អប្រសើរពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំនិងពីមួយអាណត្តិទៅមួយអាណត្តិប្រទេសកម្ពុជារក្សាបានសុខសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យចាប់តាំងពីទីក្រុងរហូតដល់ជនបទភាពរីកចម្រើនរបស់ប្រជាជាតិមួយដែលធ្លាប់តែហែកហួរដោយសារសង្គ្រាមនិងរបបប្រល័យពូជសាសន៍គឺផ្ដើមចេញពីចក្ខុវិស័យដឹកនាំដ៏វែងឆ្ងាយគួបផ្សំនឹងគោលនយោបាយត្រឹមត្រូវនិងមានយុទ្ធសាស្ត្រច្បាស់លាស់របស់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាមគ្គុទ្ទេសក៍ដឹកនាំដ៏ឆ្នើមបានសម្រេចនូវសមិទ្ធផលធំៗមិនអាចកាត់ថ្លៃបានក្នុងការដឹកនាំប្រទេសក្នុងរយៈពេលជាង2ទសវត្សរ៍កន្លងទៅដោយមិនត្រឹមតែរក្សាបាននូវស្ថិរភាពនយោបាយនិងម៉ាក្រូសេដ្ឋកិច្ចប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានធ្វើឲ្យមានការវិវត្តរីកចម្រើនគួរជាទីមោទនៈនៅលើគ្រប់វិស័យទាំងវិស័យនយោបាយសេដ្ឋកិច្ចនិងសង្គមជាក់ស្ដែងពីនីតិកាលមួយទៅកាន់នីតិកាលមួយនយោបាយនៅកម្ពុជាកាន់តែឈានទៅរកភាពចាស់ទុំដែលធ្វើឲ្យការអនុវត្តលទ្ធិប្រជាធិបតេយ្យកាន់តែមានលក្ខណៈល្អប្រសើរជាលំដាប់និងធ្វើឲ្យសេដ្ឋកិច្ចមានកំណើនខ្ពស់ប្រកបដោយចីរភាពនិងបរិយាបន្នហើយអត្រានៃភាពក្រីក្រត្រូវបានកាត់បន្ថយជាងពាក់កណ្ដាលគឺពីជាង 40% នៃប្រជាជនមកនៅត្រឹមក្រោម 20% នៃភាពក្រីក្រប៉ុណ្ណោះលើពីនេះកម្ពុជាបានទប់ទល់នឹងវិបត្តិដែលបានកើតឡើងផ្ទួនគ្នាប្រកបដោយភាពជោគជ័យនៅក្នុងអំឡុងឆ្នាំ2009ដល់ឆ្នាំ2011នោះគឺវិបត្តិកលយុគសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសកលទំនាស់ព្រំដែនកម្ពុជាថៃនិងគ្រោះមហន្តរាយធម្មជាតិជាបន្តបន្ទាប់ប្រការនេះបញ្ជាក់ឲ្យឃើញថាកម្ពុជាមិនត្រឹមតែបាននឹងកំពុងដើរលើផ្លូវត្រូវក្នុងការស្ដារកសាងនិងអភិវឌ្ឍប្រទេសក្រោយពីប្រទេសត្រូវបានរំដោះឲ្យរួចផុតពីរបបផ្លាយពូជសាសន៍និងសង្គ្រាមប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានឆ្លុះបញ្ចាំងពីការខិតខំប្រឹងប្រែងប្រកបដោយវីរភាពហ៊ានទទួលខុសត្រូវខ្ពស់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងរាជរដ្ឋាភិបាលកម្ពុជាដើម្បីបុព្វហេតុប្រទេសជាតិយ៉ាងពិតប្រាកដនៅក្នុងរយៈពេលជាង37ឆ្នាំនៃការរស់រានមានជីវិតពីរបបប្រល័យពូជសាសន៍និងសង្គ្រាមស៊ីវិលសម្ដេចតេជោនាយករដ្ឋមន្ត្រីបានប្រកាសដាក់ចេញនូវការបដិញ្ញាចិត្តយ៉ាងមុតមាំថាគ្មានលទ្ធផលណាដែលមិនអាចបានមកដោយមិនមានការបង់ថ្លៃនោះទេហើយក៏គ្មានការកែតម្រង់ណាមួយដែលសម្រេចបានដោយមិនមានការលះបង់នោះដែរតាមអ្វីដែលបានប្រកាសដាក់ចេញនោះសម្ដេចតែងធ្វើការគូសបញ្ជាក់ម្ដងហើយម្ដងទៀតថាកែតម្រង់គឺរស់មិនកែតម្រង់គឺស្លាប់តាមរយៈនេះយើងពិតជាគ្មានការសង្ស័យទេថាដំណើរការវិវត្តយ៉ាងលឿននៃសេដ្ឋកិច្ចសង្គមនិងបច្ចេកវិទ្យានាសម័យសកលភាវូបនីយកម្មនិងសមាហរណកម្មគឺមិនត្រឹមតែបាននឹងកំពុងជំរុញបុគ្គលទាំងស្ថាប័នទាំងវិស័យឯកជនទាំងវិស័យសាធារណៈទាំងកម្រិតជាតិទាំងកម្រិតតំបន់និងទាំងកម្រិតអន្តរជាតិឲ្យធ្វើប្រតិបត្តិការប្រកបដោយភាពរស់រវើកព្រមទាំងត្រៀមលក្ខណៈជានិច្ចសម្រាប់ការកែលម្អនិងការកែតម្រង់ឲ្យកាន់តែប្រសើរឡើងជាប្រចាំប៉ុណ្ណោះទេប៉ុន្តែថែមទាំងតម្រូវឲ្យមានការគិតគូរឲ្យបានគ្រប់ជ្រុងជ្រោយនិងទូលំទូលាយហួសពីព្រំសីមារបស់ខ្លួនក្នុងការវិភាគនិងការធ្វើសេចក្តីសម្រេចចិត្តទើបអាចធានានូវភាពប្រកួតប្រជែងនិងការអភិវឌ្ឍប្រកបដោយចីរភាពកម្ពុជាពិតជាត្រូវការនូវមេដឹកនាំដែលហ៊ានទទួលខុសត្រូវពិសេសការនាំនៅសង្គមមួយដែលខ្ទេចខ្ទាំដោយសារសង្គ្រាមស៊ីវិលនិងរបបប្រល័យពូជសាសន៍ទៅកាន់វេទិកាតំបន់និងអន្តរជាតិលោកលោកស្រីទូទៅស្និទ្ធជនជាទីគោរពដែលយើងក៏លើកមើលនៅលើដងទន្លេសាបយើងឃើញថាប្រទេសទាំង13កំពុងតែបញ្ចេញពន្លឺឆោះប្រាំរាំងសីអណ្ដែតត្រសាទយឺតលើផ្ទៃជលសាដែលប្រទេសនីមួយៗមានរូបភាពប្រកបដោយក្បួនក្បាច់រចនាដែលជានិមិត្តរូបនៃស្ថាប័នរបស់រដ្ឋហើយប្រទេសដែលធ្វើដំណើរមក
កបន្ទាប់បង្អស់នេះគឺបន្ទាប់ព្រះបរមរាជវាំងដែលត្រូវបានរៀបចំតុបតែងលម្អជារូបរាងព្រះសង្ហាជាត្រារបស់ព្រះមហាក្សត្រព្រះចៅក្រុងកម្ពុជាធិបតីព្រះសង្ហាមានរាងចតុកោណស្មើជ្រុងលម្អទៅដោយភ្ញីទេសនិងភ្ញីភ្លើងដែលជានិមិត្តរូបនៃភាពសម្បូររុងរឿងដែលប្រកបដោយខ្លឹមសារនិងអត្ថន័យយ៉ាងជ្រាលជ្រៅបំផុតរួមផ្សំទៅដោយបច្ចៈកុតភ័ណ្ឌឬកេតនភ័ណ្ឌទាំង5យ៉ាងសម្រាប់រៀបចំព្រះពិធីអភិសេកព្រះមហាក្សត្រឡើងសោយរាជសម្បត្តិមកុដរាជសាងអំពីមាសដំត្បូងទឹកហើយដែលព្រះមហាក្សត្រទ្រង់គ្រងតែនៅក្នុងថ្ងៃសៅរ៍នេះប៉ុណ្ណោះក្នុងថ្ងៃសៅរ៍នេះព្រះឥសីផន្តធិបតីចាងវាងក្រុងព្រានបរាហិតក្នុងនាមសេនាបតីមន្ត្រីរាជការនិងប្រជារាស្ត្របានសូត្រប្រកាសទូលថ្វាយចំពោះព្រះមហាក្សត្រនៅទឹកដីព្រៃភ្នំទូទាំងព្រះរាជាណាចក្រកម្ពុជាដើម្បីព្រះអង្គទ្រង់គ្រប់គ្រងពន្លឺឆពន្លរាសីនៅពីខាងលើមានន័យថាទស្សបារមីនៃព្រះរាជាត្រូវបានចែងចាំងទូទាំងផ្ទៃនៃព្រះរាជាណាចក្រកម្ពុជាព្រះខ័នរាជគឺជាដៃដ៏ពិសិដ្ឋសាងអំពីមាសដែលជាកេរមរតកដំណរអំពីរាជវង្សព្រះមហាក្សត្រសម័យអង្គរអាវុធដែលជាទីសក្ការៈនេះត្រូវបានគេសាងឡើងប្រកបទៅដោយសោភ័ណភាពខ្ពស់ហើយក៏ជាវត្ថុដ៏ស័ក្តិសិទ្ធិបំផុតសម្រាប់ព្រះមហាក្សត្រគ្រងរាជក្នុងសន្តិភាពនិងយុត្តិធម៌នៅពីលើខ័នរាជមានសញ្ញាអូមគឺជាការវិវត្តរីកចម្រើនជារៀងរហូតដល់គ្មានទីបញ្ចប់សញ្ញាអូមគេប្រើតាំងពីសម័យអង្គរអូមជាពាក្យដំណើរសូមពរជ័យសិរីសួស្តីឬប្រកាសជ័យជំនះខ្មែរសម័យបុរាណប្រែថាអូមឬអនោះជំនះការក្រោយមកคล้ายជាអូមឬអូមជាពាក្យសង្ខេបនៃអក្សរ3តួគឺអឧមអគឺព្រះវិស្ណុឧគឺព្រះសិវៈមគឺព្រះព្រហ្មជាត្រៃសរណៈប្រារៀនខាងដើមបទវិទ្យានិងជារតនត្រ័យគឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃការសូត្រនមស្ការចំពោះអឧមសំដៅសេចក្តីថាអគឺអរហង្គសម្មាសម្ពុទ្ធឧគឺឧត្តមធម៌មគឺមហាសង្ឃគឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃជើងពៀនរាជបល្ល័ង្កជើងពៀនគឺតំណាងរាជបល្ល័ង្កនៅកណ្ដាលព្រះខ័នត្រព្រះខ័នរាជនិងមកុដរាជបល្ល័ង្កគឺជាទីសក្ការៈនិងជាម្លប់ដ៏ត្រជាក់សម្រាប់ប្រជារាស្ត្រព្រោះព្រះរាជាបានផ្ដល់មកឲ្យនូវថាមពលខាងស្មារតីនិងសម្ភារៈសម្រាប់ប្រទេសជាតិភាពបន្តគេមរតកនៃកម្មសិទ្ធិទឹកដីព្រៃភ្នំគឺព្រះមហាក្សត្រនេះហើយដែលជាអង្គឯកនិងជាអន្តរការីយ៉ាងសំខាន់ជាមួយដួងព្រលឹងនៃធម្មជាតិឆត្ររាជជាតំណាងស្វេតឆត្រគ្របដណ្ដប់លើបល្ល័ង្ករាជស្វេតឆត្រជានិមិត្តរូបនៃពុទ្ធទេវៈទាំង9នៅឋានសួគ៌រាល់អំពើល្អតែងក៏កើតបានឡើងទៅឋានសួគ៌ដែលពុទ្ធសាសនិកជនខ្មែររាល់រូបតែងប្រាថ្នាចង់បានទៅអនាគតកាលស្របទៅនឹងពុទ្ធភាសិតថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ស្វេតឆត្រ9ជាន់ជាតំណាងនៃអំណាចនិងការគ្រប់គ្រងរបស់ស្ដេចចក្រពត្តិក្នុងសន្តតិវង្សក្សត្រីសម័យមហានគររាជសីគុជសីជាស្ដេចសីហៈក្នុងពពួកមរិតដែលមានអំណាចអង្អាចក្លាហានហើយក៏ជានិមិត្តរូបនៃអំណាចមហិទ្ធិឫទ្ធិនៅក្នុងភាពរាជាធិបតេយ្យគេបានរចនាសត្វនេះឲ្យមានភាពសង្ហាច្រើនជាងភាពអង្អាចក្លាហានគុជសីមានក្បាលជាដំរីដែលគេកម្រនឹងជួបប្រទះជាងរាជសីគេបានរកឃើញនៅមុនសម័យអង្គរក្នុងសតវត្សទី7ហើយក៏មិនដែលជួបទៀតនៅសតវត្សក្រោយៗមកគឺជាសត្វមានគុណប្រយោជន៍និងថែរក្សាការពារមេត្តានិងប្រោសប្រណីរាជសីនិងគុជសីជាព្រះទីនាងនិងជាតំណាងព្រះសុពណ៌បាតុកាដែលត្រូវទៅដោយក្បាច់ក្បាំងលើបន្ទះចរិតអក្សរថាព្រះចៅក្រុងកម្ពុជានិមិត្តអក្សរនសប្រទាក់លើគ្នានៅចន្លោះកណ្ដាលចំពីលើបន្ទះអក្សរព្រះចៅក្រុងកម្ពុជាគឺជាពាក្យបង្រួនព្រះបរមនាមព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានសនរោត្តមសសីហមុនីនរោត្តមសីហមុនីពណ៌ដែលប្រើក្នុងព្រះសង្ហាគឺពណ៌ក្រហមលឿងនិងពណ៌មាស
ដែលជានិមិត្តរូបនៃធម៌ពលនិងភាពថ្កុំថ្កើងរុងរឿងទូរទស្សនិកជនជាទីគោរពប្រទីបដែលកំពុងបណ្ដែតខ្លួនសន្សំជាបន្តទៀតបន្ទាប់ពីប្រទីបព្រះបរមរាជវាំងគឺជាប្រទីបព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាប្រទីបព្រឹទ្ធសភាតំណាងដោយជើងពៀន2ជាន់ត្រចាក់ទៅកោនកែងមួយដែលមានចរិតអក្សរព្រឹទ្ធសភានិងសៀវភៅរដ្ឋធម្មនុញ្ញមានរូបអង្គរពីខាងក្រោយមានកាំរស្មីចំនួន24មានភ្ញីស្លឹកឈើព័ទ្ធឡើងលើជាស្នែងក្របីស្ថិតនៅខាងក្រោមជើងពៀនភ្ញីស្លឹកឈើដែលរចនាដោយក្បាច់អង្គរជាតំណាងប្រជារាស្ត្រទូទាំងប្រទេសជើងពៀនជាតំណាងស្ថាប័នជាតិគ្រប់ជាន់ថ្នាក់របស់ប្រទេសប្រាសាទអង្គរជាតំណាងខឿនវប្បធម៌ដ៏ល្បីល្បាញសុសសាយនៃប្រជាជាតិកម្ពុជាដែលមានអរិយធម៌ដ៏រុងរឿងតាំងពីបុរាណកាលជាកេរដំណែលតរៀងមកកាំរស្មីទាំង24ជាតំណាងថ្ងៃទី24ខែកញ្ញាឆ្នាំ1993ដែលជាថ្ងៃប្រកាសឲ្យប្រើរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាទី2សញ្ញាព្រឹទ្ធសភាត្រដោយនាគរាជ3គូអមសងខាងជានិមិត្តរូបអំណាចដៃជះបារមីដ៏មានមហិទ្ធិឫទ្ធិដែលជួយទ្រទ្រង់កម្ពុជារដ្ឋក្នុងសុខសន្តិភាពភាពសម្បូររុងរឿងនិងជានិមិត្តរូបនៃគង្គាដែលស្រោចស្រពពាសពេញផ្ទៃដីដ៏មានជីជាតិសម្រាប់បម្រើខឿនកសិកម្មនៃប្រទេសជាតិក្បាច់ភ្ញីទេសពណ៌ខៀវរំលេចដោយស្លឹកនិងផ្លែនៅអមសងខាងអក្សរព្រឹទ្ធសភានិងនៅពីខាងក្រោមនាគ3គូជានិមិត្តរូបនៃវប្បធម៌សិល្បៈនិងការបង្កបង្កើនផលកសិកម្មនៅចំពីខាងក្រោមសញ្ញាព្រឹទ្ធសភាមានរចនាជាអក្សរធំថាព្រឹទ្ធសភាវិសោធនកម្មនៃរដ្ឋធម្មនុញ្ញឆ្នាំ1993ជាមូលដ្ឋានច្បាប់ដ៏រឹងមាំនៃការបង្កើតព្រឹទ្ធសភានាឆ្នាំ1999ហើយធានាឲ្យដំណើរការរបស់អង្គការដែលមានអំណាចនីតិបញ្ញត្តិមួយនេះថិតថេរនិងបំពេញការងារជាផលប្រយោជន៍ជូនប្រជាជាតិនិងមាតុភូមិនៃយើងចាប់តាំងពីទិវាជាប្រវត្តិសាស្ត្រនោះមកព្រឹទ្ធសភាបានបំពេញតួនាទីនិងភារកិច្ចរបស់ខ្លួនដោយស្មារតីទទួលខុសត្រូវខ្ពស់ស្របទៅតាមការកំណត់របស់រដ្ឋធម្មនុញ្ញត្រង់មាត្រា99ថ្មីនិងមាត្រា112ថ្មីដែលបានចែងច្បាស់ថាព្រឹទ្ធសភាជាអង្គការដែលមានអំណាចនីតិបញ្ញត្តិនិងមានភារកិច្ចសម្របសម្រួលការងាររវាងរដ្ឋសភានិងរាជរដ្ឋាភិបាលសមាជិកសមាជិកាព្រឹទ្ធសភាគឺជាតំណាងរបស់ភូមិភាគទាំង8នៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងជាតំណាងឲ្យប្រជាជាតិខ្មែរទាំងមូលឆ្លៀតក្នុងឱកាសដ៏សប្បាយរីករាយនេះព្រឹទ្ធសភាសូមសម្ដែងនូវការដឹងគុណយ៉ាងជ្រាលជ្រៅជូនរដ្ឋសភារាជរដ្ឋាភិបាលស្ថាប័នគ្រប់ជាន់ថ្នាក់និងប្រជាពលរដ្ឋយើងទាំងមូលដែលបានរួមគាំទ្រនិងសហការយ៉ាងល្អប្រពៃជាមួយព្រឹទ្ធសភាធ្វើឲ្យប្រទេសជាតិយើងធ្វើដំណើរទៅមុខតាមមាគ៌ានៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកឆ្ពោះទៅកាន់វឌ្ឍនភាពពិតប្រាកដព្រឹទ្ធសភាសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យកែវទាំង3ព្រះបារមីនៃព្រះមហាស្វេតឆ័ត្រព្រះវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រិយានីមហាបុព្វបុរសខ្មែរពិសេសព្រះវិញ្ញាណក្ខន្ធករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋសូមលោកប្រោះព្រំប្រសិទ្ធពរជ័យបវរមហាប្រសាទនិងតាមជួយបីបាច់ព្រះរាជាព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលសូមព្រះអង្គមានព្រះកាយពលមាំមួនព្រះសុខភាពល្អបរិបូរណ៍មានព្រះជន្មយឺនយូរដើម្បីគង់ប្រថាប់ជាមនុស្សដ៏ត្រជាក់ត្រជុំសុខដុមរមនាដល់ប្រជារាស្ត្រទូទាំងព្រះនគររបស់ព្រះអង្គជានិច្ចនិរន្តរ៍តរៀងទៅ
នៅលើខឿនត្របកឈូពណ៌មាសរំលេចឆ្លាស់គ្នាតំណាងឲ្យប្រជាជនកម្ពុជាគ្រប់ស្រទាប់វណ្ណៈដែលបានបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តជូនដល់តំណាងរាស្ត្ររបស់ខ្លួននៅខាងលើអាសនៈយើងឃើញមានជើងទៀនមាសពីរជាន់ត្រសៀវភៅរដ្ឋធម្មនុញ្ញគឺជានិមិត្តរូបនៃអំណាចប្រជាប្រដ្ឋដល់ជូនរដ្ឋសភាតាមរយៈឆន្ទៈរបស់ខ្លួនដោយមានចែងក្នុងរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលហើយក៏ជាប្រភពនៃច្បាប់ទាំងអស់របស់ព្រះរាជាណាចក្រកម្ពុជាសៀវភៅរដ្ឋធម្មនុញ្ញនេះតំណាងឲ្យច្បាប់កំពូលនៃព្រះរាជាណាចក្រកម្ពុជានិងមានរំលេចដោយពន្លឺឆពណ៌រាំងសីដែលជាតំណាងឲ្យអំណាចនីតិបញ្ញត្តិពន្លឺឆពណ៌រាំងសីតំណាងឲ្យភាពភ្លឺថ្លាត្រចះត្រចង់នៃលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋដែលរបបនយោបាយគឺទៅបានជ្រើសរើសឡើងតាមរយៈការបោះឆ្នោតរបស់ប្រជាប្រដ្ឋកម្ពុជាជើងពានមាសពីរជាន់រំលេចដោយភ្លើងចម្រុះពណ៌ភ្លឺផ្លេកផ្លេចែងចាំងដោយពេជ្រពន្ធរាយតំណាងឲ្យគ្រប់មនីការនយោបាយក្នុងប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកនៅក្រោមជើងពាននេះមានចរិតអក្សរធំថារដ្ឋសភាដែលជាតំណាងឲ្យឆន្ទៈប្រជាប្រដ្ឋគ្រប់រូបដែលជាអង្គការដែលមានអំណាចនីតិបញ្ញត្តិឲ្យបំពេញភារកិច្ចរបស់ខ្លួនដោយបានកំណត់ក្នុងរដ្ឋធម្មនុញ្ញនិងច្បាប់ជាធរមានរបបប្រជាធិបតេយ្យសេរីពហុបកដែលតំណាងឲ្យរដ្ឋធម្មនុញ្ញត្រូវបានការពារដោយគុណសីនិងវិជ្ជាសីដែលជាស្ដេចមរគីនិងជាសត្វអច្ឆរិយៈហើយដែលតាមជំនឿរបស់លោកតាយើងថាសត្វមរឹកទាំងពីរនេះមានកម្លាំងមហិមាជាអ្នកយាមការពារស្ថាប័នរដ្ឋសភាយើងដោយអាចរារាំងអំណាចអមិត្តរូបិយឬអរូបិយមិនត្រូវមកបៀតបៀនបានឡើយសត្វមរឹកអច្ឆរិយៈទាំងពីរជាអំណាចដែលនៅចាំរក្សាការពាររដ្ឋសភាដែលមានលទ្ធិប្រជាធិបតេយ្យសេរីពហុបកហើយដែលតំណាងដល់រដ្ឋធម្មនុញ្ញដោយពុំអនុញ្ញាតឲ្យកម្លាំងរូបិយឬអរូបិយមកបៀតបៀនបានឡើយក្រៅពីមរឹកដ៏មហិច្ឆតាទាំងពីរនេះរដ្ឋសភាត្រូវបានការពារដោយនាយក្រេកពីរដ៏មានមហិទ្ធិឫទ្ធិដែលបង្កើតបានជាបរិវេណការពារយ៉ាងគិតមុតចំពោះស្ថាប័នរដ្ឋសភាទាំងមូលជាកិច្ចធានានៅការការពារអំណាចនៃប្រជារាស្ត្រជាប្រភពអំណាចទាំងអស់របស់របបប្រជាធិបតេយ្យសេរីពហុបកនៃព្រះរាជាណាចក្រកម្ពុជាយើងគោលរំលឹកថាបន្ទាប់ពីការបោះឆ្នោតជាសកលនៅថ្ងៃទី23ខែឧសភាឆ្នាំ1993ដែលរៀបចំឡើងដោយអន្តរសភាធម្មនុញ្ញត្រូវបានបង្កើតឡើងនៅថ្ងៃទី14ខែមិថុនាឆ្នាំ1993ក្រោមព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះករាព្រះមហាក្សត្រព្រះបាទសម្ដេចព្រះនរោត្តមសីហនុដែលពេលនោះព្រះអង្គគង់ប្រថាប់ជាព្រះបិតាបង្រួបរួមសក្តិសាជាតិដែលជាព្រះប្រធានឧត្តមក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជា SNC បន្ទាប់មកទៀតព្រះមហាក្សត្រទ្រង់ឡើងព្រះហស្ថលេខានិងឲ្យប្រើរដ្ឋធម្មនុញ្ញជាផ្លូវការដែលបានកំណត់ព្រះរាជាណាចក្រកម្ពុជាជារបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញហើយចាប់តាំងពីពេលនោះមកសភាធម្មនុញ្ញក៏បានក្លាយទៅជារដ្ឋសភានៅថ្ងៃទី24ខែកញ្ញាឆ្នាំលោកលោកស្រីព្រមទាំងសិទ្ធិជនជាទីគោរពជាបន្តទៅនេះយ៉ាងខ្ញុំសូមអនុញ្ញាតបង្ហាញជូនចំពោះអត្ថន័យនៃប្រតិបត្តិរដ្ឋាភិបាលកម្ពុជាប្រតិបត្តិកំពុងបរិខ្លួនសន្សំមកដល់វេទិកាកិត្តិយសគឺជាប្រតិបត្តិរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាប្រតិបត្តិរដ្ឋាភិបាលរចនាដោយផ្ទាំងគំនូរពណ៌មាសរំលេចដោយភ្លើងចម្រុះពណ៌គឺជារូបសញ្ញារបស់រដ្ឋាភិបាល
សញ្ញារដ្ឋាភិបាលមានសំខាន់ព្រៀងតក្រពើនិងរំលេចដោយពណ៌មាសដែលតំណាងឲ្យធនធានធម្មជាតិយ៉ាងសម្បូរនៃទឹកដីអង្គរនៃប្រវត្តិយើងនៅខាងក្រោមចំកណ្ដាលមានក្បាច់ដកចាំងនិងមានគូស្រូវពីគូរៀងស្នែងក្របីដែលបញ្ជាក់ថាភាពរឹងមាំនៃប្រទេសជាតិគឺផ្អែកទៅលើគ្រឿងកសិកម្មដែលមានប្រជារាស្ត្រប្រមាណ 90% ជាកសិករដែលចូលរួមចំណែកកសិកម្មក្នុងការកសាងខឿនសេដ្ឋកិច្ចជាតិទាំងមូលបន្ទាប់មកមានជើងពៀនមួយទ្រប្រខាន់នៅលើគូស្រូវដែលតំណាងឲ្យអំណាចនីតិប្រតិបត្តិដែលសម្ដៅដល់រដ្ឋាភិបាលជាអ្នកដឹកនាំការអនុវត្តច្បាប់ដើម្បីពង្រឹងភាពវៈនៃប្រទេសមួយប្រកបដោយយុត្តិធម៌នៅខាងលើប្រខ័ណ្ឌមានមកុដរាជដែលតំណាងឲ្យព្រះរាជបល្ល័ង្កជានិមិត្តរូបនៃប្រទេសមួយដែលមានព្រះរាជាគ្រងរាជប្រកបដោយទស្សនវិជ្ជាធម៌ពោពេញដោយព្រហ្មវិហារធម៌ដ៏ត្រជាក់ក្សេមក្សាន្តជាតំណាងសុខសន្តិភាពគ្រប់ពេលវេលាគឺជាសក្ការៈនៃប្រជារាស្ត្រខ្មែរគ្រប់ស្រទាប់វណ្ណៈដែលមិនអាចបំបត្តិបានឡើយនៅលើមកុដមានកម្មរស្មី15កម្មជះពន្លឺដ៏ត្រចះត្រចង់ទៅគ្រប់ទិសទាំង8នៃសញ្ញានៃភាពរុងរឿងតំណាងឲ្យអរិយធម៌អង្គរដ៏ល្បីល្បាញនិងល្អឥតខ្ចោះនៅលើសកលលោកការបង្កើតសញ្ញារដ្ឋាភិបាលនេះក្រោមការណែនាំនិងជាគំនិតផ្ដួចផ្ដើមរបស់សម្ដេចអគ្គមហាសេនាបតីជហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងការកែតម្រង់រដ្ឋលើវិស័យទាំង4គឺប្រព័ន្ធសេដ្ឋកិច្ចហិរញ្ញវត្ថុរដ្ឋបាលសាធារណៈយុទ្ធធម៌និងកងកម្លាំងប្រដាប់អាវុធសម្ដៅកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនសញ្ញារដ្ឋាភិបាលនេះដាក់ឲ្យប្រើតាមប្រជាក្រិតនសរកត021030ចុះថ្ងៃទី5ខែកុម្ភៈឆ្នាំ2001សញ្ញារដ្ឋាភិបាលសម្រាប់ប្រើប្រាស់ដាក់លម្អនៅកន្លែងធ្វើការរបស់រដ្ឋាភិបាលនិងបំពាក់នៅលើអាវនៃសមាជិករដ្ឋាភិបាលនិងនៅលើក្បាលលិខិតប្រើប្រាស់ជាផ្លូវការរបស់ទីស្តីការគណៈរដ្ឋមន្ត្រីទូរទស្សនិកជនជាទីគោរពខ្ញុំបាទទៅចំណងរាជសូមពិពណ៌នានៅប្រទីបវិស័យយុទ្ធធម៌ដែលកំពុងតែបណ្ដាលខ្លួនយ៉ាងសន្សឹមនៅពីក្រោយប្រទីបរបស់រដ្ឋាភិបាលប្រទីបយុទ្ធធម៌គឺជានិមិត្តរូបតំណាងឲ្យវិស័យយុទ្ធធម៌នៃព្រះរាជាណាចក្រកម្ពុជានៅក្នុងនីតិកាលទី5នៃរដ្ឋសភារដ្ឋាភិបាលក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់សម្ដេចអគ្គមហាសេនាបតីជហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដាក់ចេញនូវកម្មវិធីកំណែទម្រង់ស៊ីជម្រៅលើវិស័យច្បាប់និងប្រព័ន្ធយុត្តិធម៌ដែលមានក្រសួងយុត្តិធម៌ជាសេនាធិការនៅក្នុងការពង្រឹងនីតិរដ្ឋបង្កើនយុត្តិធម៌នៅក្នុងសង្គមបង្កើនជំនឿទុកចិត្តពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិមកលើប្រព័ន្ធច្បាប់និងតុលាការនៅកម្ពុជាប្រតិបត្តិយុត្តិធម៌បានបង្ហាញនូវភាពយ៉ាងសង្ហារំលេចដោយភ្លើងពណ៌ចម្រុះលើភ្នែកគួរឲ្យគយគន់និងមានអត្ថន័យខ្លឹមសារដូចតទៅស្លាកសញ្ញាមានរាងជាស្លាបក្តោងចាក់ទៅកោងកែងស្មើមានផ្ទៃចម្រុះពណ៌ដែលមានផ្ទាំងលាតត្រដាងចងភ្ជាប់ទៅនឹងរំពុះឫស្សីមានសន្តានជាក់លាក់អមសងខាងដែលជានិមិត្តរូបនៃក្រាំងច្បាប់ពីអតីតកាលដែលបុព្វបុរសបានចារលើស្បែកសត្វខែលមានពណ៌ទឹកប្រាក់ដែលជានិមិត្តរូបនៃការការពារយុត្តិធម៌និច្ចានុកូលភាពប្រជាធិបតេយ្យសន្តិសុខសាធារណៈសណ្ដាប់ធ្នាប់សង្គមព្រមទាំងទ្រព្យសម្បត្តិសាធារណៈសិទ្ធិសេរីភាពនិងផលប្រយោជន៍ស្របច្បាប់របស់ប្រជាពលរដ្ឋខែនេះគឺជានិមិត្តរូបនៃការការពារសិទ្ធិមនុស្សដែលមានចែងនៅក្នុងធម្មនុញ្ញនៃអង្គការសហប្រជាជាតិសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនិងការសញ្ញាព្រមទាំងអនុញ្ញាតទាំងឡាយទាក់ទងនឹងសិទ្ធិមនុស្សសិទ្ធិនារីសិទ្ធិកុមារនិងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាទទួលស្គាល់ដែលពណ៌មាសជានិមិត្តរូបនៃការកាត់សេចក្តីត្រឹមត្រូវតាមផ្លូវច្បាប់និងយុត្តិធម៌មិនលុះដោយអកតេទាំង4គឺឆន្ទាកតេទោសាកតេភយកតេនិងមោហកតេជញ្ជីងត្រាជូមានពណ៌ទឹកមាសជានិមិត្តរូបនៃការថ្លឹងថ្លែងពិចារណាអំពីមើលដើម្បីស្វែងរកយុត្តិធម៌ជូនជនរងគ្រោះនិងផ្ដន្ទាទោសជនល្មើសទៅតាមច្បាប់ជាធរមានសៀវភៅច្បាប់ជានិមិត្តរូបនៃក្រាំងមាសមានន័យថាក្បួនច្បាប់សម្រាប់ការពារយុត្តិធម៌សង្គមអាយុជីវិតនិងផលប្រយោជន៍ស្របច្បាប់របស់ប្រជាពលរដ្ឋ
រហូតមកដល់ពេលបច្ចុប្បន្នក្រសួងយុតិធម៌ដែលបានទទួលភារកិច្ចឲ្យដឹកនាំការងារកែតម្រង់ច្បាប់និងប្រព័ន្ធយុតិធម៌នៅកម្ពុជាបានកសាងនៅច្បាប់គោលសំខាន់ចំនួន4គឺក្រមរដ្ឋបវេណីក្រមនីតិរដ្ឋវិធីរដ្ឋបវេណីក្រមព្រហ្មទណ្ឌនិងក្រមនីតិព្រហ្មទណ្ឌនិងក្រមនីតិវិធីព្រហ្មទណ្ឌដោយឡែកនៅក្នុងអាណត្តិទី5នេះក្រសួងយុតិធម៌ក៏បានកសាងនៅច្បាប់គោលសំខាន់ថែមចំនួន3ទៀតផងដែរលោកស្រីគោរពទស្សនិកជនជាទីគោរពប្រតិបដែលកំពុងបណ្ដាលខ្លួនសន្សំលើផ្ទៃទឹកមកដល់មុខព្រះបរមរាជវាំងក្រោមពន្លឺកាត់ជ្រួយដបភ្លេចភ្លេចបន្ទាប់ពីក្រសួងយុតិធម៌គឺជាប្រតិបក្រសួងការពារជាតិប្រតិបក្រសួងការពារជាតិរចនាជាទាំងគំនូររូបនាគពន្ធអណ្ដែតលើទឹកនិងគ្រោះទឹករូបនាគពន្ធតំណាងឲ្យកងទ័ពជើងទឹកដែលមានតួនាទីយ៉ាងសំខាន់ក្នុងភារកិច្ចការពារបូរណភាពដែនទឹកកោះឆ្នេរនៃព្រះរាជាណាចក្រកម្ពុជានិងបានឆ្លុះបញ្ចាំងអំពីធ្លុងសាមគ្គីភាពយ៉ាងរឹងមាំក្នុងកងយុទ្ធពលខេមរៈភូមិន្ទនាគពន្ធបណ្ដែតទឹកសបញ្ជាក់ពីភាពចាំបាច់នៃទឹកដើម្បីធានាទ្រទ្រង់ឲ្យជីវភាពរស់នៅនិងបម្រើឲ្យការងារភស្តុភារបង្កើនផលចិញ្ចឹមទ័ពដែលបច្ចុប្បន្នគ្រប់បណ្ដាទីតាំងឈរជើងរបស់កងយុទ្ធពលខេមរៈភូមិន្ទត្រូវបានយកចិត្តទុកដាក់ផ្គត់ផ្គង់ទឹកជាពិសេសនៅសមរភូមិមុខនិងនៅតាមបណ្ដាចំណុចខ្ពស់នៅចន្លោះកណ្ដាលនាគពន្ធទាំងគូមានរចនាជារូបហនុមានទ្រង់គ្រឿងឈរក្នុងទម្រង់លើកដៃទាំងទ្វេទ្រទាំងអក្សរការពារជាតិហនុមានតំណាងឲ្យកងទ័ពជើងគោកដែលមានតួនាទីចម្បងក្នុងភារកិច្ចការពារបូរណភាពដែនដីនៃព្រះរាជាណាចក្រកម្ពុជាហនុមានឈរក្នុងទម្រង់លើកដៃទ្រផ្ទាំងការពារជាតិបង្ហាញពីជំហរយ៉ាងរឹងមាំរបស់កងរាជអាវុធហត្ថក្នុងការចូលរួមការពារថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សង្គមរូបស្លាបសងខាងអងផ្ទាំងការពារជាតិដែលគល់ស្លាបរចនាជារូបកងចក្រជាតំណាងឲ្យកងទ័ពជើងអាកាសដែលមានតួនាទីក្នុងការអនុវត្តភារកិច្ចការពារបូរណភាពដែនអាកាសនៃព្រះរាជាណាចក្រកម្ពុជារូបកងចក្រតំណាងឲ្យកងកម្លាំងនៃបណ្ដាកងឯកភាពជំនាញបច្ចេកទេសក្នុងនោះរួមមានកងរថក្រោះកងកាំភ្លើងធំកងការពារដែនអាកាសកងបញ្ជូនសារនិងកងវិស្វកម្មមានភារកិច្ចគ្រប់គ្រងឲ្យបណ្ដាប្រភេទទ័ពទាំងគំនូររចនាពាក្យការពារជាតិតំណាងឲ្យអគ្គបញ្ជាការដ្ឋាននៃកងយុទ្ធពលខេមរៈភូមិន្ទដែលមានតួនាទីការពារអធិបតេយ្យបូរណភាពដែនដីដែនទឹកដែនអាកាសនៃព្រះរាជាណាចក្រកម្ពុជានិងជាស្ថានបានដឹកនាំបញ្ជារួមលើកងទ័ពជើងគោកជើងទឹកជើងអាកាសកងរាជអាវុធហត្ថនិងបណ្ដាកងទ័ពជំនាញក្នុងកិច្ចការពារជាតិរូបសញ្ញាក្រសួងការពារជាតិដែលបានរចនានៅខាងលើផ្ទាំងការពារជាតិបង្ហាញពីស្ថាប័នមួយដែលមានតួនាទីដឹកនាំលើវិស័យនយោបាយការពារជាតិការពារនីតិរដ្ឋនិងការពារស្ថិរភាពនយោបាយក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាប្រមុខកងយុទ្ធពលខេមរៈភូមិន្ទកំពុងបន្តអនុវត្តកម្មវិធីនយោបាយនិងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3របស់រាជរដ្ឋាភិបាលនិងការកែតម្រង់របស់កងយុទ្ធពលខេមរៈភូមិន្ទព្រមទាំងបានបន្តអនុវត្តប្រកបដោយជោគជ័យនៅបេសកកម្មជាប្រវត្តិសាស្ត្រក្នុងកិច្ចការពារឯករាជ្យជាតិអធិបតេយ្យបូរណភាពទឹកដីរួមចំណែកក្នុងការពង្រឹងការអនុវត្តច្បាប់កសាងភូមិឃុំមានសុវត្ថិភាពការពារសន្តិសុខស្ថាប័នសង្គមទប់ស្កាត់និងបង្ក្រាបនៅបទល្មើសគ្រប់ប្រភេទទន្ទឹមនឹងនេះកងយុទ្ធពលខេមរៈភូមិន្ទក៏បានចូលរួមក្នុងការកសាងអភិវឌ្ឍប្រទេសជាតិនិងជួយសង្គ្រោះប្រជាពលរដ្ឋពេលមានគ្រោះមហន្តរាយផ្សេងៗកងយុទ្ធពលខេមរៈភូមិន្ទបានបង្កើនកិច្ចសហប្រតិបត្តិការល្អជាមួយកងទ័ពប្រទេសជាមិត្តជិតខាងក្នុងតំបន់និងនៅលើសកលលោកកងយុទ្ធពលខេមរៈភូមិន្ទបានលើកកម្ពស់កិត្យានុភាពនៅលើឆាកអន្តរជាតិក្នុងការជិះទៅបំពេញភារកិច្ចមនុស្សធម៌រក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនៅប្រទេសស៊ូដង់ខាងត្បូងឆាតស៊ីរីលីបង់ម៉ាលីនិងអាហ្វ្រិកកណ្ដាលប្រកបដោយជោគជ័យយ៉ាងត្រចះត្រចង់ព្រះករុណាសម្ដេចព្រះមហាក្សត្រីសម្ដេចព្រះអង្គម្ចាស់អ្នកអង្គម្ចាស់អាយដាមលោកជំទាវអ្នកអបញ្ញាលោកលោកស្រីអស់លោកនិងបងប្អូនជនរួមជាតិជាទីគោរពស្នេហាព
ប្រទីបដែលកំពុងតែបណ្ដែតខ្លួនយ៉ាងត្រដែតពីមុខវេទិកាកិត្តិយសនេះគឺជាប្រទីបក្រសួងមហាផ្ទៃប្រទីបក្រសួងមហាផ្ទៃបានកសាងនិងរចនាឡើងតាមនិមិត្តសញ្ញារបស់ក្រសួងមហាផ្ទៃរំលេចដោយពន្លឺភ្លើងចម្រុះពណ៌និងមានទម្រដោយចង្វាយនៃក្បាច់ភ្ញីអង្គរក្បាច់ពងត្រីមាននាគក្បាល5ចំនួន2ព័ទ្ធគ្នាទ្រតួប្រទីបទាំងមូលបែរក្បាលនិងបាញ់ទឹកនៅផ្នែកសងខាងឆ្វេងស្ដាំដែលមានរស្មីត្រចះត្រចង់និងសោភ័ណភាពនាពេលរាត្រីដើម្បីចូលរួមអបអរសាទរព្រះពិធីបុណ្យអុំទូកបណ្ដាប្រទីបសំពាធព្រះខែអអំបុកដ៏អធិកធមនៅពេលនេះប្រទីបរបស់ក្រសួងមហាផ្ទៃមានរូបភាពនិងខ្លឹមសារដូចតទៅរូបភាពទាំងមូលគឺជារូបព្រះនរាយណ៍គឺជាព្រះនាមនៃព្រះវិស្ណុដែលបានបែងភាគជាមនុស្សអង្គុយលើបល្ល័ង្កមានព្រះហស្ថ4ព្រះហស្ថស្ដាំខាងលើកាន់ខ្យងសាំងខាងក្រោមកាន់សៀវភៅព្រះហស្ថឆ្វេងខាងលើកាន់កងចក្រខាងក្រោមកាន់ព្រះខ័នព្រះនរាយណ៍តំណាងឲ្យភិវៈល្អមានតួនាទីរក្សាការពារនិងកសាងលោកទាំងមូលពន្លឺកាំរស្មីលើកំពូលមកុដតំណាងឲ្យគំនិតបញ្ញាស្មារតីបញ្ញាញាណរបស់អង្គក្រសួងមហាផ្ទៃកងចក្រព្រះខ័នតំណាងឲ្យសិទ្ធិអំណាចតួនាទីរបស់ក្រសួងមហាផ្ទៃសៀវភៅតំណាងឲ្យច្បាប់លិខិតបទដ្ឋាននានាដែលក្រសួងមហាផ្ទៃត្រូវតែអនុវត្តតាមដោយស្មារតីទទួលខុសត្រូវខ្ពស់ទន់ភ្លន់ម៉ឺងម៉ាត់ប្រសិទ្ធភាពនិងតម្លាភាពនៅក្នុងពេលបំពេញមុខងារនិងភារកិច្ចរបស់ខ្លួនខ្យងសាំងតំណាងឲ្យភាពត្រជាក់ត្រជុំសេចក្តីសុខក្សេមក្សាន្តសិរីសួស្តីនិងសុភមង្គលក្បាច់ភ្ញីភ្លើងតំណាងឲ្យភាពអង់អាចក្លាហានរបស់អង្គក្រសួងមហាផ្ទៃបល្ល័ង្កតំណាងឲ្យព្រះធរណីអាជ្ញាធរដែនដីគ្រប់ថ្នាក់និងនគរបាលជាតិទាំងមូលរូបនាគដកពពាមានក្បាល5ជាសេនារបស់ព្រះនរាយណ៍និងជាសត្វដែលមានមហិទ្ធិឫទ្ធិខ្លាំងពូកែអស្ចារ្យការពារធាតុទាំង4ទឹកដីភ្លើងនិងខ្យល់នាគទាំងពីរព័ន្ធគ្នាបង្ហាញអំពីសាមគ្គីភាពឯកភាពជាតិនិងភាពសុខដុមរមណីកម្មដែលឆ្លុះបញ្ចាំងអំពីអរិយធម៌វប្បធម៌និងភាពរីកចម្រើនគំកើនថ្លៃថ្លារបស់ជនជាតិខ្មែរយើងដែលធ្លាប់មានតាំងពីបុរាណកាលមករូបសញ្ញារបស់ក្រសួងមហាផ្ទៃគឺជានិមិត្តរូបរបស់អង្គក្រសួងមហាផ្ទៃដែលមិនមែនជារូបតំណាងឲ្យតួអង្គព្រះនៃសាសនាណាមួយឡើយលោកស្រីទូរទស្សនិកជនជាទីគោរពប្រទីបដែលកំពុងតែបណ្ដាច់ខ្លួនយ៉ាងសន្សឹមនៅពីក្រោយប្រទីបក្រសួងមហាផ្ទៃគឺជាប្រទីបក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអត្ថន័យនិងខ្លឹមសារប្រទីបមួយរូបហង្សដែលឈរនៅចំកណ្ដាលតកសដាប់លោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពប្រទីបដែលកំពុងតែបណ្ដាច់ខ្លួនយ៉ាងសន្សឹមនៅពីក្រោយប្រទីបក្រសួងមហាផ្ទៃគឺជាប្រទីបក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអត្ថន័យនិងខ្លឹមសារប្រទីបរូបហង្សដែលឈរនៅចំកណ្ដាលគឺតំណាងឲ្យសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរបស់ជាតិទាំងមូលពីរូបនាគតំណាងឲ្យប្រព័ន្ធធារាសាស្ត្ររួមមានសមុទ្រព្រែកទន្លេស្ទឹងបឹងបួហូរនាំទឹកនិងដីល្បាប់សម្រាប់ស្រោចស្រពដល់វិស័យកសិកម្មធ្វើឲ្យទឹកដីនៃព្រះរាជាណាចក្រកម្ពុជាមានជីវជាតិត្រជាក់ត្រជុំ3រូបគួរស្រូវនៅខាងក្រោមរូបហង្សតំណាងឲ្យភោគផលកសិកម្មដែលប្រជាជនខ្មែរមានប្រមាណ 80% ជាកសិករ4នៅខាងក្រៅរង្វង់មូលព័ទ្ធជុំវិញហង្សផ្នែកខាងឆ្វេងមានរូបប្រាសាទអង្គរវត្តដែលជាបេតិកភណ្ឌជាតិមានចំណាត់ថ្នាក់លេខ1លើពិភពលោកនិងតថ្មព្រមទាំងក្បាច់ភ្ញីវងមួយមេឃដែលមានស្លឹកផ្លែផ្កាតំណាងឲ្យអរិយធម៌វប្បធម៌ដ៏រុងរឿងនិងជាព្រលឹងរបស់ជាតិទេសចរក្នុងពិភពលោកឲ្យមកទស្សនានិងនាំចំណូលមួយផ្នែកធំឲ្យថវិកាជាតិផ្នែកខាងស្ដាំមានរូបជើងទៀនពណ៌មាសមួយតម្កល់រូបិយវត្ថុប្រាក់រៀលរបស់ជាតិដែលតំណាងឲ្យរដ្ឋឯករាជ្យនិងអធិបតេយ្យភាពជាឧបករណ៍សម្រាប់សម្រួលឲ្យប្រជាជនធ្វើការទិញលក់និងដោះដូរខាងលើរូបជើងទៀនពណ៌មាសមានរូបអគារខ្ពស់ៗរូបរោងចក្រតំណាងឲ្យវិស័យអចលនទ្រព្យនិងឧស្សាហកម្មសម្រាប់ផលិតឧបករណ៍សម្ភារៈទំនិញសម្រាប់ប្រើប្រាស់ក្នុងប្រទេសនិងសម្រាប់នាំចេញទៅក្រៅប្រទេសដែលជាប្រភពចំណូលមួយផ្នែករបស់ថវិកាជាតិរូបផ្កាមួយទងពណ៌មាសដែលមានក្បាច់រចនាតំណាងឲ្យព្រលឹងជាតិ
ដែលជាជាតិសាសន៍ឧស្សាហ៍ព្យាយាមអំណត់តស៊ូអង្គអាចកុំចេះនឿយហត់ផ្នែកខាងក្រោមនៅខាងក្រោមរូបនាគដែលពុតពេលទាំងពីរមានរូបសត្វគោក្របីមាន់ទាមច្ឆជាតិរថយន្តកុងតឺន័រចំការកៅស៊ូគឺតំណាងឲ្យវិស័យសេដ្ឋកិច្ចយ៉ាងសម្បូរបែបរបស់ជាតិសរុបសេចក្តីមករូបខាងឆ្វេងខាងស្ដាំនិងខាងក្រោមដែលនៅព័ទ្ធជុំវិញរូបហង្សទាំងអស់គឺបង្ហាញពីប្រភពធនធាននិងសក្តានុពលទាំងឡាយរបស់ជាតិដែលជួយទ្រទ្រង់ថវិការបស់ជាតិទាំងមូលនិងធ្វើឲ្យមានកំណើនសេដ្ឋកិច្ចប្រមាណជាង 7% ក្នុងមួយឆ្នាំនៅផ្នែកខាងក្រោមមានអក្សរធំសរសេរថាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបញ្ជាក់ថាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគឺជាសេនាធិការរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការគ្រប់គ្រងវិស័យសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរបស់ជាតិចំណែករស្មីពន្លឺឆព័ន្ធរាំងសីដែលចែងចាំងចេញពីនាគនិងហង្សខាងក្រៅរង្វង់ចំនួន27កម្មនិងខាងក្នុងរង្វង់ចំនួន63កម្មគឺតំណាងឲ្យលេខ9ដែលជាលេខខ្ពស់ជាងគេបញ្ជាក់ប្រាប់ថាជោគជតារបស់រាជរដ្ឋាភិបាលអាណត្តិទី5ទទួលបានជោគជ័យក្នុងការគ្រប់គ្រងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរបស់ជាតិដែលធ្វើឲ្យមានកំណើនសេដ្ឋកិច្ចប្រមាណជាង 7% នៃសនៃខសសក្នុងមួយឆ្នាំដែលធ្វើឲ្យចំណូលរបស់ប្រជាជនម្នាក់ៗមានការកើនឡើងដល់ប្រមាណចំនួន$1,300 អាមេរិកក្នុងមួយឆ្នាំនៅឆ្នាំ2016នេះហើយស្ថាប័នហិរញ្ញវត្ថុអន្តរជាតិបានចាត់បញ្ចូលកម្ពុជាពីប្រទេសដែលមានចំណូលកម្រិតទាបទៅជាប្រទេសដែលមានចំណូលកម្រិតមធ្យមកម្រិតទាបលក្ខណៈភាពនៃសេដ្ឋកិច្ចកម្ពុជាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានខិតខំអនុវត្តយ៉ាងសកម្មនៅរបៀបវរៈគោលនយោបាយសង្គមសេដ្ឋកិច្ចនៃកម្មវិធីគោលនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី5នៃរដ្ឋសភាដែលបានដាក់ចេញនៅក្នុងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3ក្នុងការធានាឲ្យមានកំណើនសេដ្ឋកិច្ចខ្ពស់ប្រកបដោយជីវភាពការបង្កើតការងារធ្វើនិងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនលោកស្រីអ្នកនាងកញ្ញាទូទាំងស្និទ្ធជនជាទីគោរពប្រទីបដែលកំពុងតែបណ្ដែតលើផ្ទៃទឹកមានដងទន្លេសាបចតុមុខឆ្លងកាត់ខាងមុខព្រះបរមរាជវាំងនាពេលនេះគឺជាប្រទីបរបស់ក្រសួងឧស្សាហកម្មនិងសិប្បកម្មប្រទីបរបស់ក្រសួងឧស្សាហកម្មនិងសិប្បកម្មរចនាឡើងដោយរូបនាគពីរបណ្ដែតគុណលើផ្ទៃចលសាហើយក្បាលនាគទាំងពីរបែរចេញទៅសងខាងនៃប្រទីបរំលេចដោយភ្លើងពណ៌មានកំពី2000លើគ្នាព័ទ្ធជុំវិញនិមិត្តសញ្ញាក្រសួងឧស្សាហកម្មនិងសិប្បកម្មដែលកំពុងបញ្ចេញពន្លឺចែងចាំងមកលើផ្ទៃទឹករូបនាគទាំងពីរនេះតំណាងឲ្យការកកើតទឹកដីដំបូងនៃប្រទេសកម្ពុជាហើយក៏ជាការបង្ហាញនូវភាពអង់អាចក្លាហានឆន្ទៈមុតនិងភាពជោគជ័យក្នុងការជំរុញនិងការអភិវឌ្ឍវិស័យឧស្សាហកម្មនិងសិប្បកម្មកម្ពុជាប្រតិបត្តិនេះបានបង្ហាញឲ្យឃើញអំពីសកម្មភាពនិងសមិទ្ធផលនានារបស់ក្រសួងឧស្សាហកម្មនិងសិប្បកម្មដែលបានចូលរួមចំណែកយ៉ាងសកម្មក្នុងការអភិវឌ្ឍនិងកសាងមាតុភូមិអង្គរដ៏បវរនៃយើងឲ្យឈានទៅរកភាពរីកចម្រើននិងល្បីរន្ទឺក្រោមការដឹកនាំដ៏ឈ្លាសវៃប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិមិត្តសញ្ញារបស់ក្រសួងឧស្សាហកម្មនិងសិប្បកម្មមានរាងជារង្វង់មូលព័ទ្ធទៅដោយផ្ទៃពណ៌ខៀវដែលមានឈ្មោះក្រសួងឧស្សាហកម្មនិងសិប្បកម្មជាភាសាខ្មែរនៅផ្នែកខាងលើនិងភាសាអង់គ្លេសនៅផ្នែកខាងក្រោមនិមិត្តសញ្ញានេះបានបញ្ជាក់អំពីអត្ថន័យដូចតទៅរូបកងស្ពាយនៃគ្រឿងចក្រមានចំនួន25កម្មព័ទ្ធជុំវិញរង្វង់មូលផ្ទៃបៃតងតំណាងឲ្យវិស័យឧស្សាហកម្មដែលកំពុងដំណើរការនៅគ្រប់ភូមិសាស្ត្ររាជធានីខេត្តទាំង25ក្នុងព្រះរាជាណាចក្រកម្ពុជាជើងពៀនត្រូវរូបប្រាសាទអង្គរវត្តតំណាងឲ្យផលិតផលដ៏សម្បូរបែបក្នុងវិស័យកសិកម្មដែលកើតចេញពីគំនិតច្នៃប្រឌិតខ្ពស់របស់ផលិតករខ្មែរយើងនិងជាមូលដ្ឋានគ្រឹះនៃផលិតកម្មទ្រទ្រង់ដល់ខឿនឧស្សាហកម្មកម្ពុជានៅលើជើងពៀនមានរូបប្រាសាទអង្គរវត្តតំណាងឲ្យអរិយធម៌ដ៏រុងរឿងល្បីល្បាញនិងកិត្យានុភាពជាតិមោទនភាពជាតិយើងហត្ថថាទាំងទ្វេត្រូវជើងពៀនតំណាងឲ្យស្នាដៃល្អឯកនៃការប៉ិនប្រសពប្រកបដោយទេពកោសល្យរបស់ពលករកម្ពុជាដែលមានប្រពៃណីជាយូរលង់មកហើយក្នុងការកសាងនិងអភិវឌ្ឍជាតិមាតុភូមិឲ្យសម្បូររុងរឿងតាំងពីសម័យអង្គររហូតមកផ្នែកខាងក្នុងក្របបៃតងបង្ហាញអំពីការជំរុញនិងអភិវឌ្ឍវិស័យឧស្សាហកម្មបៃតងនៅកម្ពុជារួមចំណែកក្នុងការថែរក្សាការពារបរិស្ថាននិងសុខុមាលភាពសង្គម
បាច់ផ្កាពណ៌លឿងដែលមាន8ស្រទាប់នៅចន្លោះឈ្មោះក្រសួងបង្ហាញអំពីសក្តានុពលនៃវិស័យឧស្សាហកម្មនិងសិប្បកម្មនិងការធ្វើពិពិធកម្មផលិតផលកម្ពុជាទៅកាន់ទីផ្សារគ្រប់ទិសទីនៅលើពិភពលោកនៅលើខ្លួននាគទាំងពីរត្រង់ផ្នែកខាងឆ្វេងនៃនិមិត្តសញ្ញាក្រសួងឧស្សាហកម្មនិងសិប្បកម្មមានបង្ហាញរូបភាពរោងចក្រជាសក្ខីភាពនៃដំណើរការផលិតកម្មរបស់រោងចក្រសហគ្រាសតូចធំនៅទូទាំងប្រទេសហើយនឹងមានរូបភាពអាងអាកាសទឹកស្អាតតំណាងឲ្យការផលិតនិងផ្គត់ផ្គង់ទឹកស្អាតនៅកម្ពុជាដែលកំពុងធ្វើសកម្មភាពបម្រើសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋរីឯផ្នែកខាងស្ដាំនៃនិមិត្តសញ្ញារបស់ក្រសួងមានបង្ហាញអំពីសកម្មភាពតម្បាញដ៏រស់រវើករបស់នារីខ្មែរដែលបញ្ជាក់ឲ្យឃើញថាវិស័យសហគ្រាសធុនតូចនិងមធ្យមនិងសិប្បកម្មកម្ពុជាកំពុងតែមានការរីកចម្រើនជាលំដាប់ឆ្លើយតបទៅនឹងការផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងនាំចេញជាទីគោរពប្រតិបជាបន្តទៀតដែលកំពុងបណ្ដែតខ្លួនសន្សំផងដែរមកកាន់វេទិកាព្រះពន្លាជ័យបន្ទាប់ពីប្រតិបក្រសួងឧស្សាហកម្មនិងសិប្បកម្មគឺជាប្រតិបក្រសួងពាណិជ្ជកម្មប្រតិបក្រសួងពាណិជ្ជកម្មគឺជាប្រតិបដែលបានរចនាឡើងដោយរូបនាគទាំងគូរំលេចដោយភ្លើងពណ៌ពីក្បាលរហូតដល់កន្ទុយនាគជាទម្រនៃព្រះរាជាណាចក្រកម្ពុជាតំណាងឲ្យឆន្ទៈមុះមុតអង្អាចក្លាហាននិងបង្ហាញពីភាពសម្បូរដោយប្រភពទឹកសម្រាប់វិស័យកសិកម្មនិងភាពជោគជ័យជានិច្ចនៃការធ្វើពាណិជ្ជកម្មក៏ដូចជាការកសាងសេដ្ឋកិច្ចកម្ពុជាឲ្យមានភាពរីកចម្រើនលូតលាស់ឥតឈប់ឈរនៅក្នុងរូបនេះមានរំលេចទៅដោយ Facebook ក្រសួង www.facebook.com/moc.go.kh ស្ដីពីការផ្សព្វផ្សាយពីសកម្មភាពរបស់ក្រសួងពាណិជ្ជកម្មដែលមានអ្នកចូលទស្សនាជាង 20,000 នាក់មកដល់បច្ចុប្បន្នហើយនឹងកំពុងកែសម្រួលគេហទំព័ររបស់ក្រសួងពាណិជ្ជកម្មឲ្យបានដំណើរការល្អនៅលើរូបនេះមានផែនទីនៃព្រះរាជាណាចក្រកម្ពុជាព័ទ្ធខណ្ឌសីមាដោយភ្លើងពណ៌លឿងតំណាងឲ្យអធិបតេយ្យភាពបូរណភាពទឹកដីនិងភាពរុងរឿងនៃទឹកដីសុវណ្ណភូមិនៅក្នុងផែនទីមានរំលេចភ្លើងពណ៌ខៀវនៃដងទន្លេមេគង្គនិងបឹងទន្លេសាបតំណាងឲ្យទឹកដីដែលពោរពេញដោយបឹងទន្លេសមុទ្រទ្រទ្រង់សម្បត្តិធម្មជាតិនិងភោគផលសម្បូរបែបនៅចំកណ្ដាលផែនទីមានផ្លាកសញ្ញាក្រសួងពាណិជ្ជកម្មតំណាងឲ្យស្ថាប័នកសាងគោលនយោបាយអាហារនិហរណបម្រើទីផ្សារក្នុងនិងក្រៅប្រទេសសម្រាប់រួមចំណែកជំរុញឲ្យសេដ្ឋកិច្ចកម្ពុជាមានការរីកចម្រើនតាមការប្រកួតប្រជែងដោយសេរីនិងយុត្តិធម៌ឆ្ពោះទៅបម្រើជីវភាពនិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋកម្ពុជានៅខាងឆ្វេងដៃផ្នែកខាងលើនៃផែនទីមានរំលេចដោយកុំព្យូទ័រដែលមានពាក្យស្វ័យប្រវត្តិកម្មគឺបង្ហាញពីការកែទម្រង់ក្នុងការផ្តល់សេវាសាធារណៈរបស់ក្រសួងពាណិជ្ជកម្មមានសេវានាំចេញនាំចូលការចុះបញ្ជីពាណិជ្ជកម្មការផ្តល់សេវាកម្មកម្មសិទ្ធិបញ្ញានិងមានខ្សែភ្លើងចម្រុះពណ៌ហើយព្រួញបាញ់ទៅខាងក្រៅគឺជាការបង្ហាញអំពីការនាំចេញនៅផលិតផលរបស់កម្ពុជាទៅកាន់ទីផ្សារអន្តរជាតិបន្ទាប់ពីកម្ពុជាបានបញ្ចប់នៅកាតព្វកិច្ចរបស់ខ្លួនក្នុងការធ្វើសមាហរណកម្មសេដ្ឋកិច្ចក្នុងតំបន់និងពិភពលោកភ្ជាប់ជាមួយភ្លើងព្រួញសញ្ញានេះមានឈ្មោះប្រទេសនិងឈ្មោះតំបន់មួយចំនួនដែលបានរំលេចដោយភ្លើងពណ៌គឺក្នុងគោលបំណងបង្ហាញឲ្យឃើញអំពីទីផ្សារដ៏មានសក្តានុពលបំផុតរបស់កម្ពុជាជាពិសេសទីផ្សារនាំចេញសម្រាប់ផលិតផលសម្លៀកបំពាក់និងវាយនភ័ណ្ឌដែលវិស័យនេះកំពុងតែមានការរីកចម្រើនហើយជួយឲ្យកូនចៅប្រជាពលរដ្ឋខ្មែរមានការងារធ្វើប្រមាណជាង 700,000 នាក់ក្នុងព្រះរាជាណាចក្រកម្ពុជានៅខាងស្ដាំដៃផ្នែកខាងក្រោមនៃផែនទីគឺមានរំលេចបង្គោលភ្លើងចំនួន 3 គឺជាការឆ្លុះបញ្ចាំងអំពីតួលេខនាំចូលគិតចាប់តាំងពីឆ្នាំ 2008 ដល់ 2012 និងតួលេខ 6 ខែដើមឆ្នាំ 2014 ដែលតួលេខនាំចូលទាំងនោះមានឆ្នាំ 2008 គឺស្មើនឹង 4 កណ្ដកសញ្ញា 41,000 លានដុល្លារឆ្នាំ 2012 7 កណ្ដកសញ្ញា 06,000 លានដុល្លារឆ្នាំ 2013 9 កណ្ដកសញ្ញា 28,000 លានដុល្លារឆ្នាំ 2014 10 កណ្ដកសញ្ញា 70,000 លានដុល្លារនិងរយៈពេល 6 ខែដើមឆ្នាំបើប្រៀបធៀបរយៈពេលដូចគ្នាឆ្នាំ 2013 គឺស្មើនឹង 3 កណ្ដកសញ្ញា 89,000 លានដុល្លារកើនឡើង 174 កណ្ដកសញ្ញា 61% ក្រសួងពាណិជ្ជកម្ម
បានរៀបចំកែសម្រួលនៅរចនាសម្ព័ន្ធចាត់តាំងដោយបានបង្កើតបន្ថែមអគ្គនាយកដ្ឋានចំនួន2គឺនាយកដ្ឋានចំនួន9ដើម្បីប្រសិទ្ធភាពការងារត្រៀមលក្ខណៈសម្បត្តិសម្រាប់សមាហរណកម្មអាស៊ានឆ្នាំ2015និងបានកំពុងបំពេញតួនាទីរបស់ខ្លួនដ៏សកម្មក្រោមយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3នៃរាជរដ្ឋាភិបាលក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រតិបជាបន្តនេះគឺជាប្រតិបរបស់ក្រសួងទេសចរកម្ពុជាជាទេសចរវប្បធម៌និងធម្មជាតិត្រូវបានរាជរដ្ឋាភិបាលចាត់ទុកជាវិស័យអាទិភាពដើរតួនាទីជាមាសបៃតងរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមតាមរយៈការបង្កើតនិងបង្កើនឱកាសការងារបង្កើនប្រាក់ចំណូលជូនដល់ប្រជាពលរដ្ឋដោយផ្ទាល់និងដោយប្រយោលជំរុញការនាំចេញនៅនឹងកន្លែងជំរុញកំណើនសេដ្ឋកិច្ចកំណើនចំណូលជាតិចូលរួមដល់ការកាត់បន្ថយភាពក្រីក្រក្នុងន័យនេះការអភិវឌ្ឍទេសចរប្រកបដោយនិរន្តរភាពនិងការទទួលខុសត្រូវរួមចំណែកយ៉ាងសកម្មដល់កិច្ចអភិវឌ្ឍថែរក្សាការពារសម្បត្តិវប្បធម៌ប្រវត្តិសាស្ត្រទំនៀមទម្លាប់ធនធានធម្មជាតិអរិយភាពទាំងវប្បធម៌និងអច្ឆរិយភាពទាំងវប្បធម៌និងធនធានធម្មជាតិប្រពៃណីទេសចរទំនៀមទម្លាប់ភាពញញឹមរស់រាយរាក់ទាក់របស់ប្រជាពលរដ្ឋកម្ពុជានិងស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សង្គមល្អបានធ្វើឲ្យកម្ពុជាជាព្រះរាជាណាចក្រអច្ឆរិយៈដ៏ល្បីល្បាញក្នុងតំបន់និងសកលលោកឆ្នាំនេះដើម្បីចូលរួមអបអរសាទរព្រះរាជពិធីបុណ្យអុំទូកបណ្ដាប្រទីបសំពះព្រះខែនិងអកអំបុកក្រសួងទេសចរបានរៀបចំប្រទីបមួយដែលមានសន្តានជារូបមកខ្ចាក់ក្បាលគ្រុឌមានពំរំយោលផ្កាជាលម្អចំណែកឯកន្ទុយប្រទីបមានរាងជាកន្ទុយហង្សយកលំនាំតាមរចនាបថប្រាសាទបាយ័ននៅចុងសតវត្សទី12និងសតវត្សទី13នៅចំកណ្ដាលខឿនមានអក្សរសរសេរធំថាទេសចរ Tourism និងអមដោយនិមិត្តសញ្ញាក្រសួងទេសចរនិងនិមិត្តសញ្ញាក្លឹបឆ្នេរសមុទ្រកម្ពុជាដែលជាសមាជិកក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកផ្នែកខាងលើមានរូបប្រាសាទអង្គរវត្តដែលជាអត្តសញ្ញាណជាតិនិងជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍវិស័យទេសចរកម្ពុជាដែលធ្វើឲ្យកម្ពុជាទទួលបានរង្វាន់ជាគោលដៅទេសចរល្អបំផុតលើពិភពលោកឆ្នាំ2016និងជាគោលដៅវប្បធម៌ពេញនិយមឆ្នាំ2016ដោយក្រុមប្រឹក្សាទេសចរនិងពាណិជ្ជកម្មអឺរ៉ុបរួមជាមួយនឹងជ័យលាភីលំដាប់ពិភពលោកផ្សេងទៀតជាច្រើនផ្នែកខាងលើកំពូលប្រាសាទអង្គរវត្តមានសរសេរពាក្យថាទេសចរដើម្បីទាំងអស់គ្នា Tourism for all ដែលឆ្លុះបញ្ចាំងយ៉ាងច្បាស់ពីការចូលរួមគ្រប់គ្នាក្នុងវិស័យទេសចរនិងទទួលផលប្រយោជន៍វិស័យទេសចរទៅដល់គ្រប់ភាគីពាក់ព័ន្ធទាំងអស់ប្រកបដោយសមធម៌នេះខ្ញុំសូមរៀនធ្វើការអធិប្បាយទាក់ទងទៅនឹងអត្ថន័យនៃប្រតិបត្តិរបស់ក្រសួងរាយរដ្ឋាភិបាលក្រសួងរាយរដ្ឋាភិបាលគឺជាស្ថាប័នរដ្ឋាភិបាលទទួលបន្ទុកវិស័យធនធានរ៉ែវិស័យធម្មពលនិងវិស័យប្រតិកម្មប្រតិបត្តិក្រសួងរាយនិងធម្មពលរៀបចំរចនាដោយពន្លឺអំពូល LED ដែលជាប្រភេទអំពូលសន្សំសំចៃធម្មពលអគ្គិសនីខ្ពស់បង្ហាញសកម្មភាពរស់រវើកនៃវិស័យទាំង3រូបនៅខាងដើមប្រតិបត្តិគឺវិស័យរ៉ែដែលបង្ហាញអំពីសកម្មភាពនៃដំណាក់កាលប្រតិបត្តិការរ៉ែគឺការធ្វើអាជីវកម្មជីយកធនធានរ៉ែការជីជញ្ជូនប្រតិបត្តិកម្មនិងការផ្គត់ផ្គង់សម្រាប់ប្រតិកម្មនិងកែច្នៃធនធានរ៉ែរូបភ្នំនិងគំនររ៉ែមានពន្លឺពណ៌បៃតងលាយពណ៌ប្រភេទផ្លេកតំណាងឲ្យធនធានរ៉ែស្ថិតនៅក្នុងស្រទាប់ដែនដីស្ថិតនៅក្នុងស្រទាប់ផែនដីក្រោមដីលើដីនៅក្នុងប្រទេសកម្ពុជាដែលការសិក្សាស្រាវជ្រាវពុទ្ធកិច្ចសាស្ត្ររ៉ែបានរកឃើញសន្ទុះធនធានរ៉ែជាច្រើនគឺពួករ៉ែលោហៈដូចជារ៉ែដែកម៉ង់កាណេសម៉ូលីដែនតង់ស្តេនមាសប្រាក់បុកស៊ីតទងដែងសំណប៉ាហាំងសង្កសីនិងពួករ៉ែអាឡូហៈដូចជាដីឥដ្ឋផូស្វាតខ្សាច់ស៊ីលីសដូឡូមីតផ្លុយអេរីត
ថ្មកំបោរខ្សាច់គ្រុះថ្មសំណង់ថ្មម៉ាតថ្មសំអាងថ្លាមថ្មថ្មកែវជុំថ្មឈូលីញីតត្បូងថ្មមានតម្លៃនិងពាក់កណ្ដាលមានតម្លៃរដ្ឋាភិបាលក្រោមការណែនាំរបស់សម្ដេចអគ្គមហាសេនាបតីជហ៊ុនសែននាយករដ្ឋមន្ត្រីព្រះរាជាណាចក្រកម្ពុជាបានដាក់ចេញនូវគោលនយោបាយអភិវឌ្ឍធនធានរ៉ែដែលបានលើកទឹកចិត្តនិងទាក់ទាញអ្នកវិនិយោគិនបរទេសក៏ដូចជាក្នុងស្រុកធ្វើការសិក្សាស្វែងរករកធនធានរ៉ែទាំងនេះយ៉ាងសកម្មរហូតដល់ដំណាក់កាលធ្វើអាជីវកម្មដូចជាខ្សាច់ដីឥដ្ឋថ្មសំណង់ថ្មកំបោរថ្មម៉ាតថ្មកែវនិងឈូងថ្មដោយបង្ហាញនៅក្នុងរូបប្រទីបនេះនៅក្បាលរថភ្លើងរចនាដោយពន្លឺពណ៌លឿងទុំកំពុងទាញរទេះផ្ទុកពេញទៅដោយធនធានរ៉ែចេញពីការដ្ឋានជាយករ៉ែទៅធ្វើការកែច្នៃធ្វើប្រតិបត្តិកម្មនិងសម្រាប់គ្រប់គ្រងដល់ឧស្សាហកម្មដែលប្រើប្រាស់វត្ថុធាតុដើមរ៉ែរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក្រសួងរ៉ែនិងគមនាគមន៍បានយកចិត្តទុកដាក់ក្នុងការការពារបរិស្ថាននិងសង្គមក្នុងការអភិវឌ្ឍរ៉ែនៅកម្ពុជាដែលតម្រូវឲ្យក្រុមហ៊ុនដែលមានអាជ្ញាប័ណ្ណរ៉ែអភិវឌ្ឍសមាគមមូលដ្ឋានដូចជាកសាងហេដ្ឋារចនាសម្ព័ន្ធមនុស្សសុខភាពសាលារៀនបណ្ដុះបណ្ដាលនិងការផ្តល់ការងារដល់ប្រជាពលរដ្ឋនៅក្នុងតំបន់និងជំរុញវិស័យសម្បត្តិរ៉ែទស្សនិកជនជាទីគោរពខ្ញុំបាទសូមពិពណ៌នានៅប្រទីបចុងក្រោយគេបងអស់ដែលជាប្រទីបរបស់សាលារាជធានីភ្នំពេញរចនាបថនៃការស្ថាបនាប្រទីបរាជធានីភ្នំពេញត្រូវបានរចនាឡើងដោយកម្ពស់16ម៉ែត្រនិងមានប្រវែងបណ្ដោយ18ម៉ែត្រ50រំលេចទៅដោយក្បូរក្បាច់រចនាយ៉ាងល្អប្រណិតនៃរូបគំនូររមណីយដ្ឋានវត្តភ្នំដែលជាទីតាំងប្រវត្តិសាស្ត្រនៃការកកើតទីក្រុងដ៏ចំណាស់នេះនិងជានិមិត្តសញ្ញាតំណាងឲ្យសាលារាជធានីភ្នំពេញរាជធានីភ្នំពេញគឺជារាជធានីដ៏ល្បីល្បាញមួយនិងជារាជធានីចុងក្រោយនៅក្នុងប្រវត្តិសាស្ត្រខ្មែរដែលត្រូវបានកសាងនិងរៀបចំឡើងនៅលើកូនភ្នំមួយស្ថិតនៅភាគខាងលិចក្នុងអំឡុងឆ្នាំ1372ដោយស្ថាបនិកដំបូងបង្អស់គឺដូនពេញលោកយាយពេញគឺជាអ្នកមានភោគសម្បត្តិបរិបូរណ៍មានទីលំនៅស្ថិតនៅក្បែរច្រាំងទន្លេបួនមុខនិងជាអ្នកដែលបានដឹកនាំប្រជាពលរដ្ឋនៅក្នុងសម័យនោះចូលរួមដង្ហែព្រះពុទ្ធបដិមាកចំនួន4ព្រះអង្គយកទៅតម្កល់ទុកនៅលើកូនភ្នំដែលគេនាំគ្នាហៅថាភ្នំដូនពេញរហូតមកដល់សប្តាហ៍នេះចំណែកក្រោយមកនៅក្នុងរជ្ជកាលព្រះបាទពន្យាទីតាំងនេះត្រូវបានសាងសង់ជារាជធានីស្ថិតនៅតាមបណ្ដោយចំណុចប្រសពទន្លេចតុមុខដែលបង្ហាញឲ្យឃើញអំពីព្រំវិហារធម៌របស់ព្រះមហាក្សត្រចំពោះប្រជារាស្ត្ររបស់ព្រះអង្គប្រទីបរាជធានីភ្នំពេញត្រូវបានរចនាលម្អដោយរូបព្រះចេតិយនិងព្រះវិហារនៃរមណីយដ្ឋានវត្តភ្នំអមដោយទ្វាររបាលសងខាងនៅចំកណ្ដាលហើយនៅផ្នែកខាងក្រោមមានជណ្ដើរទ្រដោយក្បាច់ទម្រនិងរំលេចដោយអក្សរឆ្លាក់យ៉ាងច្បាស់ថារាជធានីភ្នំពេញដែលមានបង្កាន់ដៃឆ្លាក់ជារូបនាគមួយគូបើកពពាដ៏មានអំណាចឫទ្ធិនុភាពអមដោយដើមត្នោតនិងភ្លើងពណ៌បំភ្លឺយ៉ាងស្រស់ត្រកាលនាពេលរាត្រីរូបចម្លាក់នីមួយៗនៃប្រទេសរាជធានីភ្នំពេញសុទ្ធតែត្រូវបានរចនាឡើងដោយយកលំនាំរចនាបថខ្មែរសុទ្ធសាធនិងបានបង្កប់នូវអត្ថន័យយ៉ាងជ្រាលជ្រៅដូចតទៅព្រះចេតិយនៃព្រះវិហារស្ថិតនៅលើកំពូលរមណីយដ្ឋានវត្តភ្នំសម្គាល់ជាទីកន្លែងសក្ការៈបូជាដ៏ស័ក្តិសិទ្ធិនិងជាទីកន្លែងសម្រាប់តម្កល់ព្រះអភិធិរបស់ព្រះមហាក្សត្រនិងព្រះរាជវង្សានុវង្សខ្មែរជំនាន់មុនដែលបង្ហាញឲ្យឃើញអំពីជំនឿលើសលប់របស់ប្រជាពលរដ្ឋខ្មែរជាពុទ្ធសាសនិកកាន់ព្រះពុទ្ធសាសនានិងភាពសុខដុមនីយកម្មនៃវិស័យសាសនានៅក្នុងសង្គមកម្ពុជាក្រោមបាវចនាជាតិសាសនាព្រះមហាក្សត្រជាទីប្រសាវារបាលស្ថិតនៅចំកណ្ដាលទួលនៃប្រទីបតំណាងឲ្យភាពរឹងមាំហាក់បីដូចជាឆ្មាំចាំយាមការពារថែរក្សាទីតាំងប្រាសាទឬព្រះវិហារតាមរចនាបថជារូបយក្សឬរូបមនុស្សដែលមានតួនាទីថែរក្សាដែនដីរាជធានីភ្នំពេញនិងដែនអាណាចក្រកម្ពុជានៅក្នុងជំហរដ៏អង់អាចក្លាហានមោះមុតជាទីបំផុតគួរ
មាឃរាជត្រូវបានដាក់លម្អជាបង្កាន់ដៃសងខាងនៃជណ្ដើរឡើងទៅកាន់ព្រះវិហារដែលមាននាគសំដៅទៅលើភាពប្រសើរចម្បងនិងភាពបរិសុទ្ធដូចក្នុងរឿងព្រេងនិទានខ្មែរព្រះថោងនានាដែលតំណាងឲ្យទឹកឬឥន្ទ្រនូជាស្ពានចម្លងទៅកាន់ឋានសួគ៌សត្វនេះត្រូវបានគេចាត់ទុកថាជាសត្វដ៏វិសិទ្ធមានអំណាចឫទ្ធិនុភាពអាចរស់នៅលើដីក្នុងទឹកលើអាកាសវេហាថែមទៀតផងហើយនៅក្នុងជំនឿនិងទំនៀមទម្លាប់ខ្មែរបានដំណាលថាខ្មែរជាពូជនាគឬគុលសម្ព័ន្ធនាគដែលជាពូជពងដ៏ប្រសើរក្រៃលែងចំណែកឯដើមត្នោតនៅអមព្រះចេតិយគឺជានិមិត្តរូបនៃបរិស្ថានធម្មជាតិដ៏ស្រស់បំព្រងរបស់រាជធានីភ្នំពេញនៃទីក្រុងដ៏ស្រស់បំព្រៃរងចាំទទួលបដិសណ្ឋារកិច្ចស្វាគមន៍យ៉ាងកក់ក្ដៅបំផុតចំពោះវត្តមានភ្ញៀវទេសចរជាតិនិងអន្តរជាតិព្រមទាំងបងប្អូនប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈដែលអញ្ជើញមកទស្សនាកម្សាន្តលំហែកាយជួបជុំមិត្តភ័ក្តិក្រុមគ្រួសារធ្វើលំហាត់ប្រាណរួមកម្សាន្តនិងលេងកីឡាដើម្បីសុខភាពនៅក្នុងរាជធានីភ្នំពេញបង្គោលភ្លើងបំភ្លឺបញ្ចេញពន្លឺដ៏ស្រទន់នៅក្នុងស្បៃរាត្រីដ៏ត្រកាលគឺជានិមិត្តរូបបង្ហាញពីភាពភ្លឺចែងចាំងល្បីសុខសាយរបស់ទីក្រុងមួយនេះលើគ្រប់ផ្នែកគ្រប់វិស័យទាំងលើឆាកជាតិនិងអន្តរជាតិក្បាច់កម្រត្រូវបានរចនាជាភ្ញីវរត្រពីក្រោមអក្សរឆ្លាក់រាជធានីភ្នំពេញដែលបង្ហាញឲ្យឃើញពីការយកចិត្តទុកដាក់ខិតខំអភិវឌ្ឍឥតឈប់ឈររបស់សាលារាជធានីភ្នំពេញក្រោមការចំអល់បង្ហាញជាប់ជាប្រចាំពីសំណាក់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខដឹកនាំដ៏ឆ្នើមបច្ចុប្បន្ននេះរាជធានីភ្នំពេញមានផ្ទៃដីសរុបទំហំ678គីឡូម៉ែត្រការ៉េចែកចែងជា12ខណ្ឌ105សង្កាត់និង953ភូមិមានប្រជាជនរស់នៅអចិន្ត្រៃយ៍ប្រមាណជាង1.6 សែននាក់និងមានប្រជាជនស្នាក់នៅបម្រើការងារប្រមាណជាង8សែននាក់ផ្សេងទៀតរាជធានីនេះគឺជាបេះដូងនៃព្រះរាជាណាចក្រកម្ពុជានិងជាមជ្ឈមណ្ឌលប្រមូលផ្ដុំនយោបាយវប្បធម៌រដ្ឋបាលការទូតអប់រំសិក្សាធិការពាណិជ្ជកម្មនៅលំនៅឋានប្រកបដោយប្រសិទ្ធភាពនិងស៊ីវិល័យបំផុតទូរទស្សនិកជនជាទីគោរពនៅក្នុងខណៈនេះព្រះករុណាជាអង្គម្ចាស់ជីវិតត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃប្រជាជាតិកម្ពុជាព្រះអង្គសពរិទ្ធរតីយាងទៅកាន់ព្រះបរមរាជវាំងវិញបន្ទាប់ពីព្រះអង្គបានបំពេញព្រះរាជកិច្ចនៅក្នុងឱកាសថ្ងៃទី3នៃការប្រពៃពិធីបុណ្យអុំទូកដែលប្រទីបនិងសពព្រឹកខែប្រពៃទៅប្រកបដោយជោគជ័យដ៏ត្រចះត្រចង់បំផុតទូលបង្គំយើងខ្ញុំទាំងអស់គ្នាជាក្រុមអ្នកអធិប្បាយទូរទស្សន៍ជាតិកម្ពុជាសូមគោរពថ្លែងនៅអំណរព្រះជគុណដ៏ជ្រាលជ្រៅបំផុតថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្ដេចព្រះមហាក្សត្រីព្រះរាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសដ៏ប្រសើរថ្លៃថ្លានេះសូមព្រះអង្គមានព្រះសុខភាពដ៏បរិបូរណ៍ប្រកាយពលមាំមួននិងប្រជញ្ញមាយុយឺនយូរដើម្បីគង់ប្រថាប់នៅជាមលប់ដ៏ត្រជាក់ត្រជុំសម្រាប់ការជ្រកកោនរបស់ប្រជារាស្ត្រជាកូនចៅទូតរបស់ព្រះអង្គជានិរន្តរ៍រៀងទៅនៅក្នុងឱកាសដ៏ប្រសើរថ្លៃថ្លានេះដែរទោះបីជាប្រវត្តិមានរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃប្រជាជាតិកម្ពុជាពុំបានចាក់ចែងពីព្រះទីនាងផែក៏ពិតមែនក៏ប៉ុន្តែប្រជាប្រដ្ឋយើងនៅអមសងខាងទន្លេបាសាក់ក៏កំពុងតែមានវត្តមាននៅក្នុងការទស្សនានៅប្រទីបទាំង13ដែលបានបណ្ដែតនៅលើដងផ្ទៃទន្លេសាបដើម្បីបង្ហាញនៅឆោព័ន្ធរាំងសីដើម្បីទស្សនានៅទស្សនភាពដ៏ស្រស់ត្រកាលនៃរាជធានីភ្នំពេញយើងដែលពោពេញទៅដោយភាពសុខសន្តិភាពនិងសុភមង្គលនេះខ្ញុំក៏សូមជម្រាបជូនផងដែរថាការរៀបចំពិធីបំពូកដែលប្រតិបនិងសព្វខែនៅក្នុងរយៈពេល3ថ្ងៃនេះក៏សូមថ្លែងអំណរគុណចំពោះកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទទាំងកងរាជអាវុធហត្ថលើទីប្រទេសកងនគរបាលជាតិក៏ដូចជាបញ្ជាការដ្ឋានអង្គរៈដែលបានយកចិត្តទុកដាក់នៅក្នុងការការពារនៅសុវត្ថិភាពជូនថ្នាក់ដឹកនាំក៏ដូចជាប្រជាពលរដ្ឋយើងបានមកទស្សនានៅព្រឹត្តិការណ៍បុណ្យអុំទូកបណ្ដាប្រទីបនិងសព្វប្រខែក្នុងរយៈពេល3ថ្ងៃនេះប្រកបដោយសុវត្ថិភាពបំផុតគួរ
ឲ្យចង់ដើរកំសាន្តជាមួយកល្យានំពេញរាជាធានីជាទីប្រជុំជននីមានទាំងមានใจขอตรงของคุณจะเอาเนี่ยราชการมีความบนที่ทำประเทศเลยใจมาทำกันเลยទូរទស្សនិកជនដែលកំពុងតាមដានទស្សនានៅកម្មវិធីផ្សាយរបស់ទូរទស្សន៍កម្ពុជាយ៉ាងក្រៅពីប្រទេសមិត្តរីពិធីបុណ្យអុំទូមណ្ឌលប្រទីបសំពះព្រឹកខែរយៈពេល3ថ្ងៃនេះបានបញ្ចប់ទៅប្រកបដោយជោគជ័យយើងខ្ញុំទាំងអស់គ្នាតាំងនាមឲ្យអគ្គនាយកដ្ឋានទូតជាតិកម្ពុជាក៏សូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាយដាមលោកជំទាវលោកស្រីដែលជាអគ្គនាយកអគ្គនាយិកានៃបណ្ដាញទូរទស្សន៍នានាដែលបានធ្វើការផ្សាយបន្តផ្ទាល់ពីទូរទស្សន៍ជាតិកម្ពុជានៅទស្សនវិជ្ជាដ៏ប្រសើរថ្លៃថ្លានេះចែកជូនដល់ប្រិយមិត្តទូរទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសហើយក៏សូមខន្តីអភ័យទោសផងដែរចំពោះរាល់កំហុសឆ្គងលើអធិប្បាយក៏ដូចជាបច្ចេកទេសដែលបានកើតមានឡើងក្នុងរយៈពេល3ថ្ងៃនេះសម្រាប់ពេលនេះកម្មវិធីផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាបានឈានចូលដល់ទីបញ្ចប់ជាបន្តយើងខ្ញុំសូមគោរពអញ្ជើញទូរទស្សនិកជនតាមដានទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាដែលផ្សាយចេញពីស្ថានីយ៍កណ្ដាលដែលមានកម្មវិធីជាបន្តបន្ទាប់ដូចតទៅសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាជាក្រុមអធិប្បាយក៏ដូចជាខាងបច្ចេកទេសសូមលំអរកាយគោរពលាសូមអរគុណជាមួយកល្យា